បងប្អូនខ្ញុំប្រាប់ពីរបៀបពុតចាប់ភ្លីអាវធំអាវដែលគេដេកហើយគឺចឹងអត់មានភ្លីទេអញ្ចឹងហើយធម្មតាអញ្ចឹងហើយចាំមើលគេអត់យកភ្លីវាឲ្យចេញភ្លីស្អាតណាចាប់យកភ្លីវាចាប់ភ្លីដើម្បីចេញភ្លីងាប់ស្អាតហើយមានភ្លីមានស្ដាំម្ខាងស្ដាំម្ខាងឆ្វេងនេះឆ្វេងI'm going to put a clean system on top of it.